កូនផងម៉ែគឺរស់ដើម្បីកូនកូនត្រូវតែគិតដល់ម៉ែត្រូវរស់តទៅទៀតណាកូនទៅទឹកចាំហាត់ជាមួយគេអ៊ីងវីយ៉ាងអូអាយចាំលីម៉ូហាហើយអូអូខ្លារ៉ាក្រមអូយអូស្អុយមែនទេអូតែឆាយអូលឿនលឿនទៅអូស្អុយឆាយគូគូតែណាមកអាយកំពុងធ្វើអីនឹងខ្ញុំកំពុងតែឲ្យចំណៃជ្រូងហើយមិនក៏មិនទៅទៅគ្រូអង្គខ្ញុំទៅហើយមិនបាច់ទេមិនហូបទេអើយអាយនិយាយរឿងនេះច្បាស់លាស់ចាំទៅអូខ្ញុំលោកគ្រូអំចង់សួរពីអីអីវិញយ៉ាងបានហើយមកទីនេះចង់មកលួចមើលវិជាគុណឆុងចិនមែនទេអូអត់ទេអត់មានទេអត់មានទេយើងប្រាប់អាយចុះបើអាយហ៊ានលួចហាត់វិជាគុណឆុងចិននោះណាគឺធ្វើខុសវិន័យធំហើយលោកគ្រូអំខ្ញុំគ្រាន់តែឃើញពួកគេហាត់បានល្អយ៉ាងនេះស្នៀនដូចជាអញ្ចឹងណាលោកគ្រូអំមនុស្សល្ងងដូចខ្ញុំរៀនចេះដែរទេហើយគ្មានសិតហាត់រៀនទេនៅកត់ពីរឿងចេះឬក៏មិនចេះយើងពុំមានអាយហើយបើហ៊ានឲ្យយើងដឹងថាឯងលួចហាត់វិជាគុណយើងដាច់ខាតត្រូវតែវិន័យឯងអូលោកគ្រូអំទុកចិត្តចុះខ្ញុំដឹងហើយខ្ញុំច្បាស់ជាស្ដាប់តាមគ្រូអំមិនបាច់និយាយផ្អែមជាមួយយើងទេហេពីថ្ងៃមុនឯងទៅជួបលោកមេប៉ាក់ឯងបាននិយាយខ្លះទៅអូលោកគ្រូអំខ្ញុំក្រន់តែជាអ្នកចាំជ្រូកតែឯងនិយាយបានទៅឯងលោកគ្រូលោកគ្រូលោកមេប៉ាចាំលោកគ្រូមកសបោះហើយលោកគ្រូពូទៅបាត់ហើយបើតែយឺតពេលនោះខ្លាចតែមានរឿងអីផ្លាប់ដោទេលោកគ្រូហឺពីថ្ងៃមុនយើងរកគេគេមិនបញ្ញាប់ទេឥឡូវគេបញ្ញាប់ជាងយើងទៅទៀតអ្នកចំនួនមើលការខុសត្រូវទីនេះច្បាស់ជាត្រូវលើយើងហើយមេប៉ាកាន់តែសំញាំហើយអូសំញាំហើយអត់យល់មេប៉ាខ្ញុំសង្វងឲ្យអ្នកណាមកចំនួនក៏បានដែរប៉ុន្តែសុំក៏ឲ្យលោកគ្រូអំអីលោកមេប៉ាអំបញ្ញមិញឯងដាស់ទៀនយើងមកតែយើងមកកន្លះថ្ងៃហើយហេតុអីក៏មិនលឺលោកមេប៉ានិយាយរឿងសំខាន់អីទៀតលោកមេប៉ាគួរតែប្រកាសឈ្មោះតំណែងអ្នកដែលត្រូវទទួលឲ្យរួចទៅសេចក្ដីបងកុំឲ្យបង្ខំអីខ្ញុំគ្រាន់តែចង់ប្រាប់ថាចុះពីលើភ្នំលើកនេះខ្ញុំចង់នាំមូស៊ឺហើយនឹងធានស៊ឺទៅជាមួយជីសុងអើធានស៊ឺហើយនឹងមូស៊ឺនឹងគឺស័ក្តិសមបំផុតហើយណាព្រឹទ្ធាចារ្យនិយាយមិនខុសទេលោកមេប៉ាគួរតែប្រាប់អ្នកចំនួនតំណែងឲ្យដឹងភ្លាមទៅណាបានអ្នកចំនួនតំណែងខ្ញុំមួយរយៈពេលនេះខ្ញុំគិតចង់ឲ្យប៉ៃស៊ឺជាអ្នកចំនួនខ្ញុំប៉ៃស៊ឺឲ្យប៉ៃស៊ឺចំនួនមិនខុសទេធ្វើទៅតែប៉ៃស៊ឺនៅក្មេងពិតមែនប៉ុន្តែគេនៅជាមួយខ្ញុំច្រើនឆ្នាំហើយខ្ញុំជឿថាគេប្រកាសជាអាចធ្វើកិច្ចការនេះបានមជ្ឈានទេបញ្ញារបស់គេទប់ទល់នឹងរឿងដែលអាចកើតឡើងបានមានព្រឹទ្ធាចារ្យនៅជួយទៀតនោះគេច្បាស់ជាអាចធ្វើបានជាមិនខានឡើយលោកមេប៉ាក់រឿងនេះសំខាន់ណាស់មេប៉ាក់គួរតែគិតបានវែងឆ្ងាយទើបល្អជាងណាស់យើងយល់ថាបាយស៊ឺគេដូចជាមិនសូវស័ក្តិសមទេមែនហើយលោកមេប៉ាក់គិតតែច្បាស់ទៅខ្ញុំបានគិតច្បាស់លោកអស់ហើយទើបហ៊ានសម្រេចចិត្តមិនអីនោះទេហើយមជ្ឈានទេព្រឹទ្ធាចារ្យក៏យល់ស្របនឹងខ្ញុំដែរហេតុនេះឲ្យបាយស៊ឺគេធ្វើទៅចុះមិនផ្លាស់ប្ដូរនោះទេណាមេណាមេប៉ាមេប៉ាអបអបសាទរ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 ហេសេចក្ដីមកទីពីសេចក្ដីចង់បញ្ចេញអីណាយើងខឹងណាសេចក្ដីខឹងមិនប្រយោជន៍ស្អីទៅពួកយើងគួរតែចូលទៅអបអជាមួយនឹងពួកគេទៅវាប្រសើរជាងចង់ទៅហើយទៅខ្លួនឯងទៅអើសិបងអបសាទរអបសាទរសិបងអបសាទរសិបងធំសូមអបសាទរពុយអើយអបសាទរអបសាទរសូមអបអអបសាទរសូមអបអសិបងធំហេបងណាឯងកុំនិយាយចឹងអីណាពេលនេះយើងដូចជាដើរលើផ្ទះតកយ៉ាងចឹងអាយ៉ាអើសិបងធំមិនបាច់គួរសំទៀតទេមេប៉ាក់គឺសិបងជាអ្នកធ្វើហើយហេចឹងថាយើងគ្រាន់តែចំនួនពីថ្ងៃតែប៉ុណ្ណោះទេឯងកុំនិយាយចឹងអីមើល
เอ๊ะเสร็จบองทอมมาไปคลายกระดอยไปเวงกระดอยนิยายเตอเสร็จบองกันดำไหนนี่คือเตอเอ้ยทันมันเลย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 มันเ
អស់សាទរអបអស់សាទរអេពីយ៉ាងយើងមានការងារឯងតាមសម្រួលចុះណាអញ្ចឹងខ្ញុំអញ្ចឹងខ្ញុំនិយាយជាមួយសិស្សច្បងធាតែចង់និយាយជាមួយយើងអឺខ្ញុំលើកថាអ្នកទៅពីជូនលោកមេប៉ាចុះភ្នំមែននេះអឺមើលអុយមិនខុសទេហើយអេអាចចង់យ៉ាងម៉េចពីយ៉ាងមេប៉ាគឺចង់ព្រលឹងឆុងចិនឆុងចិនគឺមិនអាចអត់គាត់បាននោះទេអ្នកទាំងពីរត្រូវមើលគាត់បានល្អផងណាដើម្បីឆុងចិនត្រូវពិបាកដល់សិស្សច្បងទៅពីហើយតើបានទេអើបានបានបានអើយចាំក្រោកឡើងទុកចិត្តចុំអីគ្រូជិះស្លាប់ក៏ពួកយើងកាពីលោកគ្រូដែរឯកុំគិតច្រើនអឺមែនហើយសូមទូលមេបាកូនហងរឿងទទួលឈីងសងពេលនេះយ៉ាងមិនទៅហើយលោកគ្រូរៀបចំរីហើយគូតែមិនអីទេល្អណាស់បងកូនចាំទៅទទួលឈីងសងជាមួយសាច់ច្បងដែរតែមនុស្សម្នាក់ទៀតគឺកាន់តែល្អអាយទៅដែរអាយចូលចិត្តវាណាស់អាយចង់ជួបវាណាស់មែនទេតែក៏ពុកនិយាយអញ្ចឹងឈីងសងគឺជាសត្រូវរបស់ពុកខ្ញុំមិនអាចចូលចិត្តគេទេរឿងនៅក្នុងលោកនេះវាពិបាកស្មានណាស់ពេលនេះឯងមកចូលចិត្តគេថ្ងៃក្រោយឯងចូលចិត្តគេជាងចូលចិត្តយើងក៏ថាបានអាយយល់ទេប៉ុកបាទពុកនិយាយអញ្ចឹងចាំខ្ញុំទៅសម្លាប់គេឲ្យពុកមើលចាស់កុំព្រៀបដោះយើងមកស្បរួយហើយថាយើងត្រូវតែសម្លាប់ឈីងសុងដល់តដៃយើងមិនអញ្ចឹងយើងនឹងស្ដាយក្រោយអស់មួយជីវិតជីវិតរបស់វាគឺជារបស់យើងអ្នកណាក៏មិនអាចសម្លាប់វាបានដែរស្រាប់យល់ទេចាក់ពុកมามน่าจรูอ่ะลือท่านลูกครูจะจบไปเลือกพนันแต่ประกวดจมูกในเกย์ให้ให้ลือท่านเก็บไปจีคนคลับกายจิตพ่องนะยังปัจจีนี่ก้มเกิดไปซีมือเอาจะบอลยิงคลับพ่องมือเอาจะบอลยิงเอาน่ะสี่คนไหนขวานเนาะฮะฮะเออลกรอมทําหึอาละอดอายมาลกรอมทําสมโตสมโตชมเมออัดจบาเจลครูทาให้สมโตสมโตนี่บอกอายจะละโบชังขนองดาให้ยอมมีกําลังชื่ออายสมโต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 ลกโอ้ยจับจับเคลียร์เคลียร์เคลียร์นะเคลียร์ผมโทษไอ้หายไปสาวเพื่อนน่ะจังคืออาละอายนี่ขวาขึ้นแม่นบอกยืนประกําหมกให้เนาะโอ้จอยน่ะถนําอยู่นู่นนู่นเนาะฮะถนํายืนฮะว้าวจะหลับยังไงล่ะด้วยติดต่อให้นี่คือชีวิตเราบ่ยืนละยืนจำนายเปลี่ยนเชิญนะเว้ยอะไรทุกอย่างมันจะก็ปอบอ่อนลิ้นใหญ่คนนั้นนั่นนั่นเอ้ยนึกอ่านสีบานนี่นะเออสีบานนี่นะอย่ามาหลานเต้ยว้าวอย่ามาหลานเต้ยเจ้าหลานเต้ยเลย
អាក្មេងក្បាលខូចឯងនេះយើងប្រាប់ពីបីឆ្នាំទៅហើយតែបីឆ្នាំទៀតយើងបានសម្រេចបានទៅហើយហើយយើងនឹងផឹកឲ្យក្បាច់គុណរបស់យើងនឹងរស់រានឡើងវិញហើយលោកគ្រូមកខ្ញុំនឹងខាងលោកគ្រូអំខាងណាខ្ញុំក៏នឹងខាងលោកគ្រូអំអត់សម្រាប់ខ្ញុំដែរខ្ញុំគឺប្រញាប់ទៅជូនដំណើរលោកមេប៉ះទៀតផងណាជូនតែមុនហើយទៅទៅទៅមកមកបយោខ្ញុំចាំត្រង់មកទៀតខ្ញុំសិនដល់ឲ្យខ្ញុំទៅជិះទៀតហើយណែលែងខ្ញុំទៅសំយើងមកអឺបាទចាំមកតែយើងជិះទៅលែងខ្ញុំទៅលោកគ្រូអំលែងទៅយើងជីហើយយើងជីដូចដើមវិញហើយហេលោកក្រុមឆាប់ឆាប់ចូលចំហងចាំស្រាប់ឥឡូវហើយអូមិនបាច់ភ័យទេយើងមានវិជ្ជាគុណឡើងវិញហើយជួយឯងគឺជារឿងងាយស្រួលទេយើងទៅឥឡូវហើយចាំប្រុងព្រៀបហិញចាអញហិញចាហិញលោកក្រុមឈប់លត់ទៀតទៅឆាំមកជួយខ្ញុំផងឆាំឡើងអូយចាប់ហើយវិជ័យគុណយើងអស់អស់លីងទៀតហើយឡើងអត់រួចទេហោះអត់រួចទេបងហាហើយចុះខ្ញុំគិតយ៉ាងម៉េចទៅខ្ញុំតែស្លាប់ជាមិនខានទេអូអើយអើយអូយលោកគ្រូអំអើយឈឺខ្លាំងណាស់លោកគ្រូអំអាមនុស្សចង្រៃអើយហើយទៅหาមាត់ជីកាទីវិញមិនសឹកមកនឹងជិះរឿងតាបបឲ្យយើងខ្ញុំត្រូវការមើលទេខ្ញុំចង់ជប់លោកមួយប៉ាខ្ញុំលែងទៅតាន់ហើយអើយយើងទៅដល់បងចាំយើងអាចារ្យលឿនឡើងទៅដល់អើលឿនឡើងលឿនឡើងទៅដល់ចាំបងអើយប៉ាយើងទៅដល់ប៉ាចាំចាំបងជិះបងលោកមួយប៉ាចាំជប់ផងលោកមួយប៉ាអើជិះលោកមួយប៉ាចាំយើងចាំយើងផងសេចក្ដីបងជីងសុងអើសេចក្ដីបងគេរំខានសេចក្ដីបងទៀតហើយតាមវិញទៀតអីទេគឺឡាត់នេះវាចង់មកជូនតំណើឯងហ្នឹងអើមកពាក់ទៅប៉ុន្តែត្រូវតែលូតណាបើមិនចឹងទេពុកមិនឲ្យឯងញ៉ាំទេណាណាមកពាក់ទៅអើមានលុយទេមានលុយទេអើឆាប់លុយទៅឆាប់លុយទៅលឿនឡើងលឿនឡើងលុយទៅអើលុយទៅហឺល្អណាស់បានហើយពុកប្រាំឯងណាឯងកំលុតខាងពេកដល់ណាស់ទេណាផឹកទៅផឹកស្រួលទៅផឹកស្រួលទៅពីយ៉ាឯងមានអីចង់និយាយតើមែនលោកមីប៉ាខ្ញុំសូមអរគុណលោកត្រឹមតែត្រឡប់មកវិញបងធំឈិញសុងលាហើយបាយសឿឯងមកជួយដំណើរទីបានលោកគ្រូយ៉ាជើជួយដំណើរលោកមេប៉ាសូមឲ្យលោកមេប៉ាទទួលជួយជំនាញអាយ៉ាជុំលោឡាទៀតទៅអើយក្បាលនេះផ្ទុកបាយឥឡូវអើយយើងចាំថាទីនេះហើយរកតាមសម្ងួតទៅគុំទៅបានឃើញទេអេលោកគ្រូអំមិនងឹតឡើយហើយទៅវិញទៅអីហឺទៅមិនណែណែណែអាយមើលអានេះទេហ៎ស្មើស្មើលោកគ្រូនេះជាស្អីទៅហេអាយពិតជាមិនដឹងបែនទេអឺនេះគឺជារបស់ទឹកនៅក្នុងលោកឡានៅក្នុងលោកគឺមានកំមួយទៅគេហើយនៅក្នុងបន្ទប់ដាក់កំពីរបស់យើងយើងរកអកលាថ្ងៃទើបអាចរកឃើញណាអញ្ចឹងជាវត្ថុមានតម្លៃហើយអឺនេះគឺប្រកបចឹងហើយណែអាយមើលទៅណែនៅក្នុងហ្នឹងអាមានឆ្នាំច្រើនមុខណាស់ណា
ឬអើខ្ជិលបាជំងឺមកហើយមុខថែមិនមែនទេអត់តែជានេះមែនទេអើអើចាំមើលអាមួយនេះវិញណាអឺអើឃើញទេឈាមរត់ស្រួលពេញរាងកាយណាស់ពីយ៉ាងណាស់ខាងនោះមានសម្មៅណាស់ឲ្យឆាប់ទៅរកមើលភ្លាមទៅឆាប់ទៅទៅខាងនោះទៅអើវ៉ាន់អើអឺមានស្កតថ្នាំមកមុខលីទេនឹងអាមួយនឹងថ្នាំបើថ្លើមនៅលើភ្នំក៏មានដែរណាក្រុមថ្នាំបើថ្លើមហ៎អើឬនៅប្រកលចឹងហើយណាមនុស្សយើងសំខាន់គឺថ្លើមនឹងក៏មិនត្រូវតែល្អហ្នឹងហ៎ក្រុមនិយាយត្រូវមែនត្រូវអូយូរណាស់ទៅហើយនៅមិនទាន់ដឹកក្បាលមកទៀតណាអឺតិចធ្វើកពុកថ្នាំយើងទៅតែមើលសិនមិនបានមិនទៅយូរខ្លាំងម្ល៉េះអើយយើនៅណាចឹងអូយអំយកមកយូរខ្លាំងម្ល៉េះលោកអើយអើយមើលតែអាឡត់នេះប៉ះថ្នាំយើងមិនបានទេមើលទៅបើឯងទៅធ្វើឲ្យខូចទៀតចាំមើលចុះដឹកគ្នាហើយហើយលោកគ្រូលោកគ្រូលោកគ្រូណ៎លោកគ្រូមកអើមកយីមកទេមកទេអឺអឺមកកូនចឹងហ៎លោកគ្រូមកពួកខ្ញុំមានអារម្មណ៍ថាគឺដូចជាមិនស្រួលសោះលោកគ្រូអ៊ំកំផឹកវាអីហ៎មិនអីទេយើងផ្សំថ្នាំតាមកម្ពីឲ្យវាអត់អីទេណាច្បាស់ជាមិនអីយើងជឿយើងទៅលោកគ្រូកុំអីណាអេវ៉ាន់អឺអើដូចតែយើងនេះហាត់វិជាគុណអបប្រមាណឆ្នាំដែរទេហើយពេលនេះអ្នកណាគឺជាងហើយគូតែគោរពយើងខ្លាំងណាស់ប៉ុន្តែក្បាច់គុណរបស់យើងពេលខ្លះក៏មានពេលខ្លះក៏វាអត់ហើយមិនខ្វល់ថារបស់សុបបាយអីនោះទេយើងត្រូវតែជិះឡើងវិញឲ្យបានលោកក្រុមពួកយើងត្រូវគ្រប់គ្រងលោកគ្រូអំចិនិចណាអេពីយ៉ាងអេមិនខ្ញុំមិនខ្ញុំសាកនោះទេអីគេរកឲ្យឯងសាកទៅបិទចំោះអើមិនបិទចំោះឯងទេបិទចំោះយើងអូអំណប់កំគួនកំគួនត្រាំតិចទៅត្រាំតិចទៅកំគួនត្រាំតិចទៅអាយ៉ាអូយល្វីងញ៉ាវើយចាំមិនទៅហើយនឹងតិចតិចក្បាច់គុណយើងនឹងមានឡើងវិញហើយអញចាំទៅមើលហេស៊ីវ៉ាជីអឺអឺអឺមកចាអូយចាំផាំណាគេទៅមិនបានស្អុយខ្លាំងម៉េចរត់លឿនទៅចាំមកមកមកលោកគ្រូអំផាំមកក្រោះណាលឿនលឿនលឿនអីក្បាច់គុណរបស់យើងអត់ដូចដើមវាបើចេញចេញផោមគិតយ៉ាងម៉េចទៅហើយអីមិនបានទេយើងធំលេងបានហើយប្រគុណនៅអណាចិត្តទៅមួយសិនកងសុនហុនទទួលបញ្ជាលោកគ្រូមកទទួលលោកមេប៉ាអ្នកក្លាហានកងសុនមិនគួរសមទេលោកមេប៉ាយប់នេះស្នាក់នៅសាខារបស់ខ្ញុំសិនទៅសុំជួយលោកមេប៉ាឡោសុំជួយណាគេណាវីយ៉ាគឺលោកមិនប៉ាន់តាលោកមិនប៉ាន់មកវិញហើយលោកមិនប៉ាន់លោកមិនប៉ាន់អេលោកមិនប៉ាន់លោកមិនប៉ាន់អូយអូអូអូយអូយអូយឈឺណាស់ឯកអត់មានដែរអឺយកសំតាមិនបានជិះយកសំក្រមឡេះឬមួយក្លុបមិនប៉ាក់មានគ្រោះថ្នាក់ហើយ
ชุกซันนี่ไงเซปอนมีอะไรเต้กำมันยีชนะสำหรับเกจ้าซันเต้เซปอนชุบบังกอเรื่องเต้ลูกครูตามเลยให้กำมันลูกครูขังไอ้เมียนขยำนาตินี่คลายไอ้เต้เจ้าสำหรับเกมอนดับไม่กำมันไปบ้าดับปกตินไปชงชันมาเลยไอ้หนูเต้มูซือเทียนซือเออลูกครูมาวิ่งบ้านลูกครูสัจบังชักขอดโปเกเต้เซปอนมาเลยแต่งจังติดนู้สัจบังต่อลูกครูให้นะ บ้านเต้มันกระไรเกี่ยวกับจะสลับโดยคืนเต้อาเกรูปิดไอจิตจ้ะยิงยิบเรียบร้อยเลยไม่ป้าปู่ไอ้เนี่ยเกี่ยวกับจะทรายจะกระดามชุดสลับตะเบงเต้ยังอาเกรูบ้านไปทางไอจิตจ้ะนิ่งบ้านเลยมูซือเทียนซือกรมประกันอันนี้ไงมาวิ่งบ้านเลยครูปู่ไอจำสตาร์นะเตรียมกล้าบ้านรอมันเตรียมเอาหน้าหน้าดมคันลุงไม่ป้าชงจันเต้กงซังฮังบ้างไอ้ไม่เลยเต้บ้านเทียซื้อมูซื้อที่นี่เอาไอ้หายปู่อันจะสำราญเจ้าเนอะลูกครัวขยงคลายตะปูเกยยุบในลูกจมมาติดตีตัวไปยิงยิ้มเจ้าลูกครัวเลี้ยงนี่ขยงมาเอาเกลือตลอดตะเบงมันเต้ยี่เติมเหม็นปนท้ายบ่ปูเกยมาบันดอนตีนปู่เยี่ยมมันเตยทั่วไปเกนหนุ่มตีลูกครัวลูกครัวมันชัดเมตตาสักก็ยุ่งได้ แต่กูตูฟงมันกรุบจัดตุ่มอย่างนี้ลูกครูดอเลงกีติดปัจเจียมันตรมเต้าเต้ขานสายยังเตยเตยปัจจุบันสลับรู้ชมวยเมียปาร์บอกกี่เอ๋ยมอปิกิสลายปุกเกปิเติบจ้องสำหรับยิงอย่างนี้ยิงอาจยุบบ้านลูกครูทุกทีเกิดอยู่กับเตยทุ่งจังนู่ได้ไม่นายลูกครูอาเสือไอ้บันดิธาจ้องไอ้ลูกครูประกันหนึ่งขมิ้นนุ่งจังเลยบ่ ลูกครูคือเนอะบ้านเอ้ยปล่อยตัวเป็นเจ้าเยี่ยมอะไรทีบ้านลูกครูบ้านลูกครูบ้านเอ้ยบ้านเอ้ยบ้านเอ้ยมีเรื่องไอ้มีเรื่องทับเต้าอุตินในกลายนะทีบ้านโซเรนี่เถอะไอ้บ้านจังเต้ตรงนี้ฉับรักจะมั่งจังเลยตอนนั้น ฟียังหลับบังชัวเต้บ้านเออพรำเนียนจ้องนะกลับไปยมันชิมจะซ้ำมาเคราะห์ยศซ้ำเคยลูกไม่ปั้นตึมเนี่ยซอสจ้องเมาตึมมกเซย์สลังก็โดยจีมีเรื่องอันจังเป็นนิ่งดังทำก่อนมีกรุณาให้อะไรช้าพรำจะเมาบ่ายยืดเป็นเลยจอนให้นะบ้ามันจังเต้เนียนเตยกูแพงเกียจจมจมเตยจมเตยตามแพงตีระบอกนิ่งแต่มาลองนะสมัยเราเคยฟียังบ้านเออเรื่องมวยนี่กับพรำเนี่ยนาคิดดังอ่ะซอสนะ บางปุ๊กิดังกีกำจีกชมได้จำเป็นจุยลูกไม่ปะบางหายฟียังระบังชั่วเต้หนึ่งใจเซ็งนะระบังท่านเนี่ยเตยอัดเจี๊ยบเขี่ยกับอัดเจี๊ยบระบังได้นุ๊กเกิดจีการเจอซับมันแม่นจีการปัดเต้นะบันเออเขี่ยดังท่านระบังบารอมไปหลอกไม่ปะนะปันตาระบังกับเพลทแท้ก่อนเกิดจีมันจะไปพบก้นมายังเตี้ยเข้าไปพบก้นนี้ขี้มีหน้าอาชเนียกอดบานเต้ระบังชอบกระจันเตี้ยเต้บันเออชอบเยเตี้ยเต้ ไปนี่ขยำหยกไปแต่ไอ้ลูกครูสั้นให้ละบังถอยกลางให้ละบังเต้นั่นมีนเตี้ยชอบปรับเนี่ยละเต้ถ้าหยกสับอักระเตี้ยนะมันจังเต้ขยำชอบระบังให้ดังเต้นะเย้ถัดดังให้เย้เต้จำดังไงสัจบังเกียงสัจบังมาเตนิทเวไอ้โอ้คือสปอนเตะลูกครูกับพงศ์ตรงจำฉับโจรเต้มาวิ่งเฮ้ย
ខ្ញុំអាយទុកសំដីដែលយើងបាននិយាយជាស្អីទៅថ្ងៃនេះអាយនៅជាមួយឥតនោះទៀតមែនទេអាយធ្វើនេះតើបានន័យថាម៉េចទៅប៉ុកអត់មានអីទេនៅហ៊ានថាអត់ទៀតយើងបានលើតាំងពីម្សិលមិញម្លេះថាឯងហើយនឹងគេនឹងមានគ្រូរបស់ឯងទៀតបានដើរទៅភ្នំខាងត្បូងនោះមែនទេមកពីយើងចាប់ខុសតាមបានទៅបានជាមិនទៅឯងប៉ុន្តែថ្ងៃនេះជាងថៅឃើញឯងនៅជាមួយគេដល់ផ្ទាល់ភ្នែកអូតែត្រូវតែមានរឿងខ្លះចាំងសួរខ្ញុំតែប៉ុណ្ណោះខ្ញុំអត់មានអីនិយាយចាស់នោះទេតើតើខោអីទៅអឯងនៅថាអត់មានអីទៀតឬមុននេះមកលើទៅដល់តិចរបស់អ្នកផ្សេងវិញច្បាស់ជាអក្រក់ស្ដាប់ខ្លាំងណាស់ណាអាយនឹងទីភាពបរិសុទ្ធវាសំខាន់ជាងជីវិតរបស់កូនតែទៀតណាអីនិយាយគេនឹងមកផ្លាញ់កូនហើយប៉ោកូននឹងវាយ៉ាងក្រំតានិយាយគ្នាទេពួកយើងអត់មានធ្វើអីប្រេះផ្ដាសទេកូនអត់មានខុសមិនតែខ្លាញ់ណានិយាយដើមនោះទេអាយមិនខ្លាចតែយើងខ្លាចណាយើងខ្លាចស្ទើរស្លាប់ទៅហើយយើងមិនអោយអ្នកណានិយាយអាក្រក់ពីកូនស្រីរបស់យើងជាដាច់ខាតប៉ោវាយ៉ាងមិនមែនជាមនុស្សល្ងឹងហេតុក៏មិនមែនជាមនុស្សអាក្រក់ដែរគេជាមនុស្សស្លូតស្លូតជាងគេនៅក្នុងលោកនេះហេតុបាក់ខ្ញុំអាអាយកុំថាចង់រៀបការជាមួយគេអសោះបើសិនជាអាយហ៊ានធ្វើជាងមែនយើងទាំងពីរមិនមែនជាឪពុកកូនទេប៉ាងវាយ៉ាងមិនមែនជាមនុស្សអាក្រក់ដូចជាពុកនិយាយទេអាយមិនចាំបាច់និយាយទៀតទេអ្នកដែលនៅឆុងចិនសុទ្ធតែដឹងថាវានៅគ្មានបានការទេអាយក៏ដឹងច្បាស់ហើយអាយនៅប្រកែកទៀតប៉ាងណែកូនវ៉ាណាអឺកូនជាក្តីសង្ឃឹមតែមួយគត់នៅក្នុងជីវិតរបស់ពុកកូនដាច់ខាតកុំឲ្យពុកជួយចាប់ឲ្យសោះណាកូនវ៉ាន់ចាំសម្ដីពុកណាថ្ងៃក្រោយឈប់ធ្វើអ៊ីចឹងទៀតទៅហ៎កូនដឹងហើយនឹងគឺល្អហើយទៅសម្រាកទៅចាប់ពុកអូលោកគ្រូលោកគ្រូរឿងត្រីងនិយាយលោកគ្រូនិយាយប្រាប់សិស្សប្អូនហើយមែនទេអឺយើងនិយាយអស់ហើយគឺនៅតែឯងទៅនិយាយពីយ៉ាងអូបាទលោកគ្រូនឹងថានិយាយយ៉ាងម៉េចហើយខ្ញុំដឹងហើយចាំខ្ញុំទៅនិយាយជាមួយអាកូនអត់ពូកនោះបានច្បាស់លោកគ្រូពិតពេញចិត្តហើយអូសិស្សច្បងទី2អ៊ីងហ្វីយ៉ាងឯងហៅយើងថាប្រអងក៏ប្រយោជន៍ដែរទឹកឯងប្រឡាក់ត្រូវយើងហើយឯងឃើញទេហ៎អត់មានទេសិស្សច្បងខ្ញុំប្រយ័ត្នណាស់អត់មានប្រឡាក់ទៅសិស្សច្បងទេមិនក៏ឯងមិនមើលទៅហ៎អូមិនមែនសិស្សច្បងមកខ្ញុំឯងមិនទទួលកំហុសយើងបាយឯងត្រូវហើយឯងត្រូវព្រមជាមួយយើងហើយក៏ឈប់ទៅជប់សិស្សប្អូនយើងទៀតមានអីចេះតងជាមួយនឹងវ៉ាន់អឺទៅនេះគឺជារឿងយើងទាំងពីរអ្នកតាអេអាឡត់ហើយនេះមករឿងទៀតថ្ងៃនេះឯងត្រូវស្បត់ណាហានទៅជួបនឹងវ៉ាន់អឺទៀតលឺទៅស្បត់ភ្លាមទៅនេះគឺរឿងពួកយើងពីរអ្នកខ្ញុំអត់ស្បត់ទេអាឡត់ឯងក្រនបើឯងមិនហ៊ានស្បត់យើងបាយឯងតោះតាស្បត់នឹងមិនយកអុយមីស្បត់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 បានហើយបើហ៊ានវាយចឹកខ្ញុំខឹងហើយណាអូឯងខឹងហើយបើខឹងហើយចូលមកឯងក៏មិនឆាប់ចូលមកអូយហេខឹងហេចូលមកយកក្បាច់ដេញជុកអស់ចាររបស់អញប្រឆាំងជាមួយយើងភ្លាមទៅហើយយ៉ាងម៉េចឯងលេងខ្លាំងហើយហេឯងមិនហ៊ានជាមួយយើងទេហ៎គឺជានៅទីណាក៏ដោយក៏ឯងមិនអាចបង្ហើបគេនឹងថាឯងចេះវិជ្ជាគុណដែរនឹងទេយ៉ាងម៉េចអើយឯងគ្រាន់បើណាស់ទៅមិនក៏មិនតតដៃជាមួយយើងភ្លាមទៅយកក្បាច់ដេញជុកឯងតតដៃជាមួយយើងភ្លាមទៅបើមិនចឹងទេយើងវាយឯងទៀតហើយពីយ៉ាងអូសិស្សច្បងហេពីយ៉ាងយើងលើកថាជាងថាវាយចិត្តស្លាប់មែនទេមិនរួចទៅ
អត់អីទេអត់អីទេសេចក្តីបងកុំបារម្ភអីណែអាយឆាំងើកក្បាលឡើងភ្លាមមកអាយចាំគ្មានអីទេពិតជាគ្មានអីទេសេចក្តីបងអាយឆាំងមកមកខាងនេះភ្លាមអត់ឆាប់ទេអត់អីទេអត់ទេអត់អីឆាំងមកមកខាងនេះងើកក្បាលឡើងអាយយ៉ាដាក់ខ្នាត់នេះចុះទៅអាយឆ្លើមមើលកុំអីសេចក្តីបងអាយឆាំងទៅអត់សេចក្តីបងធំអត់អីទេក្រាន់តែមើលគឺស្គាល់ថាខ្ញុំជាភីយ៉ាហើយពីថ្ងៃទៀតជាអត់អីទេអត់អីទេយើងសតតែជាអ្នកនៅប៉ឆុងចិនទោះជាយ៉ាងណាក៏ដោយគេមិនត្រូវវាយឯងដល់ថ្នាក់នេះទេមកតាមយើងមកអើសេចក្តីបងធំណែសេចក្តីបងធំកុំអីឈប់និយាយទៅមកតាមយើងមកសេចក្តីបងសេចក្តីបងទី2បើសឺកំពុងធ្វើអីអពុជិនទីនេះចាំគេអញ្ចឹងពេលនេះហើយមិនតើឃើញមកទៀតធ្វើអីទៅគេគ្រាន់តែជាមេប៉ចំនួនតែប៉ុណ្ណោះទេបើជាហ៊ានបៃរឹកយ៉ាងនេះប្រិះប្រាស់ពីហើយអ្នកក្រុមមកទៅជាងចឹងអ្នកក្រុមពូបើចង់ដឹងសួរជាងថាទៅគឺច្បាស់ជាបានដឹងហើយគឺមកពីគេធ្វើខមុនគេធ្វើខ្ទាបទឹកកខ្វក់ទៅដំណប់ជើងរបស់ខ្ញុំប្រឡអលីមិនទទួលខុសត្រូវទីទៅខ្ញុំបាយដំណប់ជើងប្រឡគឺឯងលឺបានតើម្យ៉ាងទៀតគេគ្មានគំនុំជាមួយនឹងឯងទេឯងបាយគេសេះស្លាមចឹងខ្ញុំបាយគេមិនធ្ងន់ទេប៉ុន្តែគេស្លាមមែនតើគេអាចឈរនៅទីនេះបានទេឯងគិតមើលទៅសិតជាមកធំហ្វីយ៉ាឯងហៅសិតច្បងមករឿងជួយបានទេឯងថាអត់ទេចាំបងមិនមែនហ្វីយ៉ាអស់យើងមកទេគឺយើងជាអ្នកអស់គេមកថ្ងៃនេះឯងត្រូវបកស្រាយបានច្បាស់សិតច្បងធំសិតច្បងមិនចឹងមិនបានទេសិតច្បងធំរឿងនៅក្នុងថ្ងៃនេះប្រកាសជាមានមូលហេតុហើយឯងត្រូវនិយាយប្រាប់យើងបានច្បាស់នោះតើហេតុអីទៅហេតុអីមកចៃបាច់គេធ្ងន់ដល់យ៉ាងនេះបើសិនចៃមិននិយាយទេយើងសូមឲ្យគ្រូអង្គគ្រូពូពិន័យឯងហើយហើយចង់យកឋានៈជាមេប៉មកវិជ្ជាយើងមែនទេសិនមិនហ៊ានទេសិនគ្រាន់តែចង់ឲ្យគ្រូអង្គរយុទ្ធធនតែប៉ុណ្ណោះមកជាងគ្រាន់បើខ្លះប៉ុន្តែផ្នែកវិន័យគឺយើងជាអ្នកមើលការខុសត្រូវឲ្យមិនចាំបាច់ខ្វល់ទេទុកឲ្យយើងមិនហើយគ្រូអង្គជាងថៅគេជាសើរបស់យើងមែនតែយើងមិនបានការពារគេនោះទេប៉ុន្តែរឿងនៅក្នុងថ្ងៃនេះវាយ៉ាងគឺធ្វើខុសមុនមិនអាចបន្ទោសជាងថៅបានទេគ្រូអំនិយាយនេះតាមមានន័យថាម៉េចទៅចាំយើងពីនៃគេយើងនៅពីនៃគេឲ្យពិចារណាខ្មោះខ្លួនឯងថ្ងៃក្រោយឈប់ធ្វើអញ្ចឹងទៀតទៅហើយរឿងថ្ងៃនេះទុកថាចប់លោកគ្រូអំពីនេះស្រាប់ពេលហើយអាយចង់លូកដៃក្នុងផ្នែកពីនៃរបស់យើងខ្ញុំតើសឺរឿងពីនៃក្នុងប៉ាពីដើមមកពួកយើងសម្រាប់ទូគ្រូអញក៏មិនហ៊ានដែរឯងចង់ត្រួតយើងតែមែនទេខ្ញុំអត់មានចិត្តចង់ត្រួតលោកគ្រូពូលោកគ្រូអំទេក៏ប៉ុន្តែជាងថៅវាយគេស្ទើរស្លាប់ទៅហើយតែបន្ទប់វិន័យគ្រាន់តែឲ្យគេកែខ្លួនវិញខ្ញុំមិនអាចទទួលបានទេហ្វីយ៉ាងហ្វីយ៉ាងអលោកគ្រូអំថាស្អីទៅណារឿងនេះយើងស្ដាប់មិនយល់ទេហ៎ហ៎ហ្វីយ៉ាងអឺណាហ្វីយ៉ាងអូហ្វីយ៉ាងមិនក៏ឯងខ្លាចជាមនុស្សអញ្ចឹងហ៎ឯងមានរឿងអីឯងនេះគឺឯងមែនគេខ្មោចមែនគេខ្មោចមិនគេវាយឲ្យទៅជាអញ្ចឹងលោកគ្រូអំធំអឺបាទឲ្យជុំនិយាយទៀតទៅទោះយើងសម្រេចចិត្តណែលោកគ្រូអំកុំអីកុំអីកុំអីសើបអូនណាគ្រាន់ឲ្យគេកែកំហុសគឺមិនបានទេត្រូវបញ្ជូនគេទៅជ្រោះមរណៈទៅបានសើច្បងធំអ្ហ៎លោកបងខាន់លោកដៃក្នុងរឿងប៉ាយូហើយរឿងថ្ងៃនេះកំលុកដៃអីណាហេមកពីយើងខាន់លោកដៃនឹងហើយបានជាយើងមកសម្រេចនឹងរឿងរបស់ហ្វីយ៉ាងយើងត្រូវតែខ្វល់ជឹកអើយសើច្បងធំសើច្បងកំលុកដៃអញ្ចឹងអីពួកយើងពិបាកធ្វើការខ្លាំងណាស់ណាប្រកបជាខូចវិន័យហើយអាចឆាសុំគេនិយាយត្រូវណាសើច្បងធំមកខ្វល់អីស្មានតែយើងមិនបានកាមែនទេហ៎បាយសួរឥឡូវឯងជាមេប៉ាហើយហ៎មកចាំជិះគ្រីមទៅលោកក្រុមលោកគ្រូមានសិទ្ធិនៅក្នុងរឿងឆុងចិនដែរតើអាយមិនគ្រប់ចាក់ទុំអាយគ្រាន់តែជំនួសកុំនិយាយសម្ដីមេប៉ាសោះខ្ញុំអត់មានទេអាយមានខ្ញុំអត់មានទេអាយមិនគ្រប់ចាក់ទុំខ្ញុំអត់មានទេហើយសើចគេទៅអាយនិយាយទៅណាអូអូយបែកមេជើងទៀតអូលោកក្រុមលោកក្រុមអូយយ៉ាងមិនហើយទៅយូសើចបងបាទអូអីទៅគាត់ចង់រយទៅធំអូយអាយនេះអ្នកទាំងអស់គ្នាជួយឡើងទៅខ្ញុំសង្វងជប់លោឡាតតទៀតទៅសៃនេះលោកមិនប៉ាត្រូវប្រកួតជាមួយនឹងគេហើយខ្ញុំដឹងអ្នកទាំងអស់គ្នាជឿថាគាត់ប្រកាសជាឈ្នះប៉ុន្តែនៅក្នុងចិត្តរបស់ខ្ញុំនៅតែមានអារម្មណ៍ភ័យខ្លាចហើយពេលនេះមនុស្សនៅឆុងចិនក៏គួរតែរួមចិត្តតែមួយខ្ញុំមិនចង់ឲ្យព្រោះតែខ្ញុំហើយនឹងប៉ះពាល់ដល់អ្នកទាំងអស់គ្នាទេលោកគ្រូអំលោកគ្រូពូសិស្សច្បងរឿងរបស់ខ្ញុំនឹងសិស្សច្បងទី2អត់ចាំត្រឹមនឹងទៅចុះ
អឺអានេះជាគិតខាន់បើណ៎ណ៎ណ៎អីឈឺទៀតទីមកឈឺទៀតឈឺណាស់អើយឈឺតណាស់អូថ្នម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 អូយយើងភ័យសឹងស្លាប់ទៅហើយមិនក៏ឯងស្រែកមួយតែជ្រូកអញ្ចឹងកាលពេលវាអត់ឈឺទេមកពេលគ្រូអំដៃធ្ងន់ពេកឥឡូវវាឈឺពេញខ្លួនហើយអូយឯងនេះធ្វើមួយតែយើងចង់ធ្វើបាបឲ្យអញ្ចឹងណាអីលបអីយកនេះវិញធ្វើបន់ទៅចង់ទៅរកទៅវិញណាថយនោះអូកុំឲ្យយើងគិតថាចង់ព្យាបាលឲ្យឥឡូវមិនហ៎លោកគ្រូអំម៉ាលោកគ្រូអំដូចចិត្តចង្អៀតពេកហើយស្អីហ្នឹងគឺជាការអពិតហ៎យើងលេងសើចជាមួយនឹងឯងទៅវិញយើងមានអារម្មណ៍ថាចូលចិត្តឯងមែនទេណាយើងសុំចាញ់ឯងហើយអូលោកគ្រូអំពិតជាព្រឺខ្លួនណាហ៎អត់ទេអត់ទេអត់ទេអត់ព្រឺឯងយើងឃើញឯងដូចលប់លប់អាមិនមិនដឹងទេវិញហើយស្បមិនអត់ចិត្តឯងទៅលេងយ៉ាងនេះសោះណាចូលចិត្តណាយើងចូលចិត្តឯងមែនទេបងយើងថាចង់យកឯងធ្វើជាសិស្សតើខ្លួនសំណប់របស់យើងត្បងលោកក្រុមប្រំទទួលខ្ញុំធ្វើជាសិស្សមែនទេហ្នឹងហើយយើងគិតចឹងមែនហ្នឹងហ៎លោកក្រុមអើយយើងពិតជាចង់មែនប៉ុន្តែដល់ពេលយើងគិតសារឡើងវិញទៅយើងគិតថាมันអាចទទួលឯងបានទេលោកក្រុមលេខសារជាមួយខ្ញុំហ្នឹង